Bye. មិញសួរសួស្តីប្រិយមាតាឡាយតាជាទាំងឆ្ងាយតាថ្មីទាំងចាអមមានថានីត្រង់មកជុំអ្នកទាំងអស់គ្នាទីនេះហើយរឿងភីរបស់យើងក៏បានចូលមកនៅភីទីដាប់ហើយដែរបើសិនជាបងប្អូនអនហ្វែនជោចាតសូមផ្លេកនាំគ្នាជួយ like share និង subscribe ឲ្យអមមានម្នាក់មួយផងណាហើយបើសិនជាចង់តាមតតាមតពេលទៅវេលាដែរអមមានចេញរឿងម្ដងម្ដងនោះអ្នកទាំងអស់គ្នាចុចសញ្ញាកណ្ដឹងម្នាក់មួយទៅអរគុណច្រើនអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវនេះយើងចូលមកសាច់រឿងរបស់យើងវិញដោយយើងបានឃើញហើយការពីចំភាកមុនហ៊ីសុ ដ ਾਇ នាងបានជួយគ្រាអីហ៊ីសុបនឹងឲ្យငើបឡើងមកវិញរួយហើយនាងក៏មានបំណងចង់នាំគេទៅកាន់បន្ទទី8ប៉ុន្តែហ៊ីសុបគេក៏បានបកាយគេចង់ទៅទេគេបាននិយាយថាគេចេញមកតែម្នាក់ឯងបើមិនជាគេទៅពេទ្យព្យាបាលនោះគឺគេមានការអៀនខ្មាស់ខ្លាំងណាស់អញ្ចឹងហើយដល់រាណារដែលបងគេមិនទាន់ជិញមកគេមិនទាន់ណាទាំងអោះទោះបីជាបែបនេះក៏ដោយចョンយ៉ងក៏បានកើតថាលោកនេះនាងនឹងមិនឲ្យហ៊ីសុបសំណាញ់ចិត្តបែបនេះទៀតឡើយនាងក៏បានចាប់អោចចាប់គ្រាហ៊ីសុបនោះចេញទៅតែម្ដងប៉ុន្តែនាងគ្រៀបបានតែបន្តិចទេពួកគេតាំងពីនេះក៏ទៅលេងរួយប្រោយដែរកំឡុងពេលនោះដែរយ៉នយ៉ងបានសម្លំលំ បានសារព័ត៌មានបានជិះមកក្បែរនេះដោយពួកគេទាំងអស់នោះហាក់ដូចជាគ្នាៗរបស់ហេជុននឹងឯងហេជុនហ្នឹងក៏បានទូរស័ព្ទឲ្យពួកគេមកកាន់ទីនេះហ៎យើងទៅមើលបងហ៊ីស៊ុបបានតិចវិញគាត់ហ្នឹងมันទាន់ត្រូវបានគេវាធ្វើបាបធនធ្ងន់អីណាលហើយទេដោយសារតែគាត់ហ្នឹងជិះពីយាទៅអ៊ីចឹងព្រោះអីមុនទៅចូលមកកាន់ទីនេះហេជុនហើយនឹងបងហ៊ីស៊ុបពួកគេបានរៀបក្បួនជាមួយគ្នាហើយដោយហេជុនបានប្រាប់ឲ្យបងហ៊ីស៊ុបហ្នឹងធ្វើមិនអីក៏បានឲ្យតែហ៊ីស៊ុបហ្នឹងអាចជិះមកខាងក្រៅបានមុនរួយហើយក៏ត្រូវតែប្រាវវិធីសាស្ត្រពន្យាពេលដើម្បីកុំឲ្យខ្លួនគេនឹងត្រូវរបួសធ្ងន់ពេកពន្យាពេលត្រឹមតែ ហើយវេលានេះជលបានក្រុងຕົកមុនអញ្ចឹងពេលនេះអ្នកសាព័ត៌មានបានឡើងមកដល់ទីនេះល្មមហើយមេរបស់ខាងប៉ូលីសនោះក៏បានទូរស័ព្ទមកទៀតដូច្នេះហើយប៉ូលីសដែលមកពីសេអ៊ូនោះក៏បានចេញទៅវិញបានទៅក្រွမ်းតែពួកគេចេញទៅវិញបានភ្លាមហើយជលនោះក៏បានរត់ចូលទៅអៀវបងហ៊ីសុបដើម្បីចេញពីទីនេះទីបងផតទាំងហ៊ីសុបហើយនឹងបងហ៊ីសុបក៏បានចូលមកកានមួយទី៨ដើម្បីធ្វើការសង្គ្រោះបន្ទាន់ក៏ដូចជាការព្យាបាលតាន់ពេលវេលាខណៈពេលនោះគឺមានហេជុនហើយនងយ៉ន ពេលពួកគេបាននឹងខ្លួនគេចង់បានន័យថាហ៊ីសុបផងនឹងលែងខូចជើងហើយរីឯបងហ៊ីសុបវិញក៏លែងខូចសតិដូចគ្នាដែរមកលោះហើយធ្វើឲ្យយន់យងពិតជារំភើបចិត្តខ្លាំងណាស់នាងក៏ចង់ប៉ះហ៊ីជុនបានមកពេលប៉ុន្តែនៅទីនេះនាងអត់មានលុយទេអញ្ចឹងហើយនាងសុំខ្ចីលុយហ៊ីជុននឹងសិនមកចាំពេលដែលពួកគេអាចឆ្លងតើអនាគតវិញនោះចាំនាងសងវិញរួយហើយពួកគេតាំងពីអ្នកក៏បានជឿតែខាងក្រៅប៉ែតបាត់ទៅតែស្របពេលគ្នានោះលោកនាយកក៏បានចូលមកមើលបងប ដោយដងសិះខឹងនឹងមេក្រុងប៉លីសនឹងមែនទែនតែប្រដាយឲ្យហ៊ីសុបនឹងទៅកាន់ពួកប៉ូលីសដែលមកពីសេអ៊ូលនោះចេះតែឲ្យតែគេស្រួលៗហ្មងអត់មានសួរនាំអីបានស្រួលបួលទេហើយមេក្រុងមនុស្សវិញធ្វើការឲ្យតែរួយពីដៃទេហើយអង្គអីក៏និយាយថាគឺជាការងាររបស់ពួកគេគេគ្រាន់តែធ្វើអ្វីតាមតការងារអន្តាគេនិយាយចាំមកធ្វើដោយធម្មធរអ៊ីចឹងដល់ពេលដែលពួកគេឆ្លោះគ្នាបានបន្ទាយទៀតមកនាយកនៅទីនេះហើយលោកនាយកសាលាក៏បានចូលមកកាន់ទីនេះហើយលោកនាយកសាលាពេលបានឃើញអ៊ីចឹងគាត់ក៏បាននិយាយថាមានមនុស្សពីរនាក់បានស្លាប់នៅក្នុងភូមិរបស់យើងខ្ញុំបានតែងស្វាតែម្ហោមកពើអ្នកទាំងអស់គ្នាហើយ នេះហើយហេតុអីក៏មកវាយគ្នាឯងអញ្ចឹងខ្ញុំហ្នឹងពិតជាខកចិត្តច្រើនខ្លាំងហើយចំពោះបេហ៊ីសុបក៏មកហ៊ានយកមរាមដៃមកប៉ះកូនសើខ្ញុំម្ដងទៀតអីសោះគាត់និយាយបែបនេះហើយក៏បានដាក់ចេញទៅវិញបាត់ទៅយើងបោកមកមើលឲ្យជន់វិញពេលតែគេបានមកដល់ផ្ទះហើយគេក៏បានដាក់ជន់សងសាយដាក់ជីហ៊ីសុបនោះចេញម្នាក់ទៀតហើយរួយហើយយនយងក៏បានចូលមកប្រាប់គេថាហេរ៉ូរបស់ពួកគេហ្នឹងបានមកដល់ទីនេះហើយតែហេរ៉ូម្នាក់នោះគឺនាងចង់សំណៅទៅលើកូនលោកនាយ 8ទៅ9យប់ហើយចំពោះចំណុចទី2ក៏មករំខានគេឯហិសោះលើកឡើងតែពេលលើកយកអាហ่าមកតែបំណោះគេអត់ចោះចិត្តណាគេមកញ៉ៃញ៉ៃគេឡាយពេលគេកំពុងតែផ្ដោតទៅលើការងារហើយថាជឿត្បងឡ ாய் ហេជឿណាស់ត្រូវតែដោះស្រាយខ្ជួរពណ៌នេះបានសិននៅក្នុងរយៈពេល35វិនាទីតែបំណោះចាំនិយាយថាអើក៏ប៉ាកែកូនក៏ប៉ាកែដូចគ្នាត្រឹមតែពេល4វិនាទីទេហេជឿនោះក៏បានរឿយរលតែម្ដងបើបែបនេះតែហើយគឺមានតែកូននយោជសាលានោះ ទីនាយកតានេះផ្សេងមកដឹងហិសោះហើយទីពីរវិញគឺគេចង់ឲ្យកូនលោកនាយកសាលាហ្នឹងណានៅតែក្នុងរោងឡានហ្នឹងបានហើយដូច្នេះហើយអ្នករីដែលនោះនៅជាមួយគេហ្នឹងណានឹងមិនមានអារម្មណ៍ថាមិនស្រួលចិត្តលក្ខខណ្ឌស្រួលស្រួលអញ្ចឹងរឿងអីធ្វើមិនបាននោះដល់ពេលតែកូនលោកនាយកសាលាមើលម៉ាស៊ីនឡានទៅមិនហើយយាយឡើងអត់យល់ហ្មងណាព្រោះអីម៉ាស៊ីនឡានហ្នឹងឡើងខុសពីឡានផ្សេងផ្សេងដែរហើយនិយាយអញ្ចឹងនៅពេលអតីតកាលនេះកូនលោកនាយកហៅហេតុជនចូលទៅបងបង ដល់ដោយពួកគេទាំងពីរចង់សង្រ្គោះជន់រងគ្រោះទី3នោះហើយយើងក៏ទៅតាបានដឹងថាជន់រងគ្រោះទី3នោះគឺជាសិស្សសក់ខ្មៅលីយ៉នយ៉ងនាងបានដឹងខ្លះខ្លះដែរពីមីសុកនៅពេលអនាគតនោះមីសុកធ្លាប់ប្រាប់នាងថាសិស្សសក់ខ្មៅហ្នឹងឡើងស្នេហ៍ទៅលើអ្នកនិពន្ធដែរអ្នកនិពន្ធម្នាក់នោះគឺជាមីសុកហ្នឹងឯងហើយមីសុកហ្នឹងក៏បានដឹងថាសិស្សសក់ខ្មៅហ្នឹងស្រឡាញ់ខ្លួនដែរបើនិយាយពីមីសុកអញ្ចឹងវិញយើងមកមើលមីសុកតែម្ដងទៅដល់ពេលនេះ ភ័ក្តិចិត្តស្នេហ៍របស់នាងពាក់ដូចៗគ្នាអីចឹងហ្នឹងណាពេលដែលពួកគេបានជែកគ្នាអស់ហើយមកចាស់ហាងនៅទីនេះក៏ស្បថតែចូលមកយកមួយដែរហើយសរសើរហ្នឹងហ្នឹងបានត្រៀមទុកឲ្យគាត់ដែរអីតើដោយសារតែពួកគេចេះចិត្តមកចាស់ហាងតែក្នុងខ្លាំងណាគាត់សម្រស់ស្អាតហើយក៏លួនរបស់ឆ្ងាញ់ឆ្ងាញ់អីចឹងហ្នឹងណាបានបន្ទិចទៀតមកមីសុខហើយនឹងសរសាក់ kle ក៏បានជិះមកនិយាយគ្នានៅខាងក្រៅតែពីរនាក់បន្ទិចពេលហ្នឹងហើយមីសុខបាននិយាយថាបានហ៊ីសុបជប់គុំខាំងចឹងទៅដូចជារឿងល្អម្យ៉ាងដែរអីតើដៃរបស់គេហ្នឹងមិនទាន់ជាសះនលើយទេដៃដែលនាងបាននិយាយនេះគឺចង់សំណៅទៅលើដៃរបស់បងនាងនិយាយទៅគឺមីសុខនោះចង់ទម្លាក់ក បងនាងថាបងនាងនេះគឺជាគិរតកហើយមានតសសខ្លីហើយនឹងមានសុភមង្គលទេដែលបាននៅរឿងសំខាន់គ្នាច្រើនណាស់គុំថាពួកគេរួមដៃគ្នាសម្លាក់មនុស្សតែបើតែតំណាកំហរទៅឲ្យបងមីសុខណារួយឲ្យមីសុខក៏ក្បត់ហើយក៏សំລັບសសខ្លីទៅដឹងនេះគឺជាការទេរបស់អេតមីនទេអញ្ចឹងហើយហមានតែយើងទាំងអស់គ្នារង់ចាំទស្សនាតទៅទៀតសាច់រឿងបានកាត់បង្ហាញមកផ្ទះមាក់សសខ្លីនេះបន្តិចដែលក៏ដែរជាអ្នករើស៊ីលក់គ្រឿងខ្ល្លែមិនអញ្ចឹងណាក្នុងនោះយើងបានឃើញលោកគ្រូបន្ទុកធ អរ៉ាម្នាក់នឹងមកចង់លោកល ුවන් មកសោះសក់ໄຂនឹងអីណានេះគ្រូបត وق ធនាពេលរបានឃើញអញ្ចឹងហើយគាត់ក៏បានហត់ទធបរោះនោះតែម្ដងចុងក្រោយខាងប្រពន្ធបរោះនឹងក៏ស្រាប់តែមករឿងលោកគ្រូវិញគាត់បានចេះស្ដីថាធ្វើជាគ្រូគេមកវាអពងម្ដាយសោះហ្មងគាត់សួរគេនឹងអត់មានមកចេះរកប្រដ័យខ្លួនអိုင်းសោះហ្មងណាដែលនៅក្បែរក្បែរនេះយើងបានឃើញសោះសក់ໄຂនឹងក៏ពួនតែលុយស្តាប់លឺទាំងអស់លោកបានមួយសន្តោទៀតមកពេលដល់សោះសក់ໄຂនឹងចូលទៅក្នុងផ្ទះវិញនាងបានឃើញ បញ្ជីមកមហោភខាងនោះវាគឺជាចំណោជិតរបស់គេនោះឥឡូវនេះខ្ញុំចង់ញ៉ាំស៊ុបសារាយតតែហ៊ានធ្វើស៊ុបគីមជីទៀតខ្ញុំម្លេះមកទេហើយសាច់រឿងក៏បានបក់មកឲ្យជូនហើយនឹងយ៉នយ៉ងនៅនេះវិញយ៉នយ៉ងនាងបានកើតថាមីសុខហើយនឹងសើសសាខ្លីអាចជាទេតកប៉ុន្តែបបតាមឲ្យជូនសឹកមើលក្រឡងមកគេបានកើតថាសើសសាខ្លីបាត់ខ្លួននោះព្រោះតែនាងបានខឹងម៉ាក់នាងដែលធ្វើស៊ុបគីមជីតែឲ្យលោកគ្រូបតុកធ្នាក់អ្វីដែលឲ្យជូនហើយនឹងយ៉នយ៉ងបានដឹងមកនេះគឺវាប្រឆាំងគ្នាផ្ទុយគ្នាស្រឡះមងតែបើអញ្ចឹងតែហើយក៏អញ្ចឹងតែចោះអ្វីដែលសំខាន់នៅពេលនេះគឺត្រូវធ្វើយ៉ាងណាក្តោយឲ្យសើសសាខ្លីនឹងអាចនៅរស់ ពួតបានពួកគេនឹងមិនអោយសោះសក់ klei នឹងបាត់ខ្លួនឡើយបែបនេះទៅពួកគេសົບដងពីកាផាត់លុះនៅប្រឹកបានតបមកនៅឯសាលារៀនយើងបានឃើញសោះស្រីតើបួនអ្នកនេះពាក់បោពពកាឈូនោះមករៀនទាំងអស់គ្នាតែម្ដងរីឯលោកគ្រូបន្ទុកធ្នាក់នេះវិញស្្លៀកពាក់ឡើងស្អាតផ្លាច់ហ្មងណាគាត់ថាមតែមានត្រៀមផ្កាមកបាយទៀតផងព្រោះអីគាត់មានកម្រងធនសារភិបស្នែចំពោះមកសោះសក់ klei នោះអីដល់ពេលដែលគាត់សៀកពាក់កាអសអញ្ចឹងទៅណាខ្លៃតែប្លាក់កាអាប វិញពួកគេក៏កំពុងតនាយដើមពិសិដ្ឋសក់ໄຂនោះលក្ខណៈថាឲ្យពួកគេហ្នឹងប្រយ័តប្រយែងជាមួយនឹងប៉ាពួកគេផងព្រោះអីមកសក់ໄຂហ្នឹងស្អាតណាកូនសិស្សស្រីម្នាក់ក៏ស្랍តនាយថាវីអត់ចេះខ្មាស់គេទេពេលម៉ែវាមានរឿងចឹងម៉ែវាដើរដាក់ស្នើសងតគ្រូផងឥឡូវមកអញញ៉ៃជាមួយនឹងគ្រូបតទុណៈកូនខ្លួនឯងទៀតហើយនិយាយដើមគេហ្នឹងអត់មានញាក់ក្រោយមើលអីទេសក់ស្ក់ໄຂអានេះនាងបានលឺទាំងអស់តែម្ដងណាបន្ទាប់មកយើងក៏បានឃើញយ៉ង ជុំនឹកសោះម្នាក់ទៀតសម្ណាល្អដែរលោកគ្រូបតតុកធនាក៏បានចូលមកខាត់តរប៉ុន្តែសើសសក្តិនេះក៏ស្ដាប់តែរឿងថាមិនមែនជារឿងបោះលោកទេនៅឆ្ងាយពីខ្ញុំអើលោកគឺជាគ្រូដែលអាចត្រាំតែតតងមកចាស់ទីមផ្សារដូចជាម៉ាក់របស់ខ្ញុំនិយាយចប់មិនទាន់ទេត្រូវមកកភ្លៀងរបស់គ្រូបតតុកធនាបារោយមឡះហើយនឹងក៏បានទៀងកតាបដាក់ចែងពីធ្នាក់បានរីឯអាយហេតុចុះនៅនេះវិញពេលដែលបានមកឃើញសភាពការអ៊ីចឹងហើយក៏បានជិះមកតាមសើសសក្តិនេះតែម្ដងទៅហើយសើសសក្តិពេលដែលនាងបានមកដល់ផ្ទះហើយនឹងរង់ចាំនាងមិនឃើញនាងក៏សាក់បោកឆ្នាំងសុបមឺបន្តិចទៅមើលបោកមើលទៅឃើញជាសុបគីមជីគាត់តែបានឃើញអ៊ី បងវាយចេញពីផ្ទះបារាយប៉ុន្តែពេលដែលអ្នកបាក់ទ្វាចេញមកនោះក៏បានជួបគ្នាជាមួយនឹងហេជុនហេជុនហ្នឹងគេក៏បានដេញអ្នកឲ្យចូលទៅខាងក្នុងវិញទៅរួយហើយគេក៏បាននិយាយថាអាយបានຕົកសម្បត្តិឯម៉ែឯងមិនចឹងហ៎សើសស្អកខ្លីហ្នឹងឡើងឆ្ងល់មែនតើម៉េចបានលោកគ្រូរបស់នាងអត់ដឹងបានយ៉ាងនេះហេជុនគេក៏បានរលេះមកនិយាយថាមើលខ្លួនឯងទៅមើលម៉េចដែលរត់ចេញពីផ្ទះហ៎គឺដឹងតែតើសម្បត្តិຕົកឯម៉ែអឺចឹងឯងឥឡូវហ្នឹង អមសាចោះសាឡើងអានប្រហែលជា9ដងអីទេសើសាក់ឃ្លៃឯនេះវិញទ្រមស្ដាប់ទៀតលែងបានហើយនេះឡើងខ្ទប់តិចមឡាហើយហេជូនកបានិយាយថាតើមិនស្ដាប់បាន9ដងសោះធុញបាត់ហើយតែមារបស់ឯងឯងនឹងអានសិបរបស់នឹងឡើងរាប់ពាន់ដងឯណោះបើសិនជាឯងទុកសិបរបស់នឹងឯងគាត់ហើយដែលដឹងថាឥឡូវហ្នឹងសើសាក់ឃ្លៃអត់តន់ចង់ចូលទៅក្នុងផ្ទះវិញទេគេក៏បានសម្រេចចិត្តមកស្របយកចាល់អាការជំនឹងសើសាក់ឃ្លៃហ្នឹងតែម្ដងទៅសើសាក់ឃ្លៃហ្នឹងមកតាមតើ គាត់ផងបើអញ្ចឹងអញ្ចឹងអីគាត់មានមុខឯណាទៅជួបក្រាស់គាត់នោះលោកបានមួយសន្ទុទៀតមកស ਾਇ រឿងក៏បានកាត់មកហេជួននៅនេះវិញដល់គ្រូឲ្យនាងសិស្ស២នាក់ហ្នឹងណាបានមកដល់កន្លែងមួយនេះហៃដ ாம் ឈើដែលនៅទល់មុខពួកគេហ្នឹងណាមានអាយុដល់ទៅ300ឆ្នាំហ្មងណោះហេជួនបានរៀបរាប់ថាដ ாம் ឈើហ្នឹងណាទោះបីជាត្រូវទឹកភ្លៀងត្រូវទឹកចំនួនយ៉ាងណាក៏ដោយវាត្រូវតនៅនឹងថ្កល់ហើយក៏រសបានដល់300ឆ្នាំមិនអញ្ចឹងណាគេរៀបរាប់ពីដ ாம் ឈើហ្នឹងរួយហើយគេក៏បាន គាត់ដេតថាគេមិននយចំចំឈ្មោះឡើយគេបានប្រាប់ថាណារីមេញនោះបានជាយើងស្វែងរកកលឡើងរយៈពេល40ឆ្នាំឯណោះរហូតតាំងពីឆ្នាំ1987ដល់ឆ្នាំ2013ហើយក៏ដែរមិនឈប់ត្រឹមដល់ឆ្នាំ2015ហើយក៏នៅតែឃើញចែកការកកូនទៀតនិយាយទៅគឺគាត់តស៊ូខ្លាំងណាស់គាត់មិនឈប់ងាយងាយឡើយហើយការចែកខិតតបានរកកូនស្រីហ្នឹងហិជួនបានមកឃើញរហូតហ្នឹងរហូតដល់ឆ្នាំ2000កៅចុះក៏នៅតែឃើញទៀតព្រោះតែអាម៉ាក់សះសក់ໄຂហ្នឹងណានៅតែមានសង្ឃឹមថាគាត់ សុវណ្ណមិនចូលសម្រាកសោះគាត់បានកើតទៀតថាខេឡោកកូននោះបានឃើញទឹកចិត្តរបស់គាត់ហើយគាត់ត្លាក់មករកគាត់វិញអីអ៊ីចឹងណាកំឡុងពេលហ្នឹងគាត់សុំឃើញតែមកកូនគាត់តែម្ដងមុនពេលដែលគាត់ស្លាប់គាត់បတ်ផ្នែកចិត្តតែបន្ទាប់ពីហេជុនមករៀបរបអីសើសសក់ឃ្លេបានស្លាប់រួចហើយសើសសក់ឃ្លេក៏បាននិយាយថាខ្ញុំរត់ចេញពីផ្ទះតាម៉ារយៈតាហេជុនក៏បានសួរវិញហើយបើអីចឹងប្រឹងរត់ចេញពីផ្ទះធ្វើអីឯងគួរតែស្អប់អ្នកដែលនិយាយអាក្រក់ពីមកឯងប៉ុន្តែហេតុអីក៏ឯង លើផ្ទះបន្តិចព្រោះអីមិនឃើញទៅសាលារៀននៅព្រឹកនេះហើយណាមួយហ្នឹងក៏ចង់មកប្រាប់ដំណឹងថាហ៊ីសូបហ្នឹងបានរួយផុតពីការកុំខាំងហើយប្រាំចឹងរួយហើយក៏បានសួរទៀតថាតានាងចង់ជួបគេអត់រឿងអីដែលសូនអេមិនចង់ជួបនោះដូចនេះហើយយ៉នយ៉ងក៏បាននាំសូនអេមកម្ដីផ្ទះតែម្ដងហើយពេលហ្នឹងណានាងអត់ចូលទៅខាងក្នុងទេនាងសោកចិត្តនៅលួចមើលពួកគេពីខាងក្រៅហ៊ីសូបអានេះវិញគេល ang អៀនអៀនគេចង់ឲ្យតាសូនអេឃើញគេតែទៅគេសង្ហាតែ ចារួយហើយនាងក៏បានសួរថាហេតុអីក៏មិនប្រាប់ពួកគេទៅបើសិនជាលោកប្រាប់ថានៅជាមួយញោមណាលោកមិនត្រូវបានគេចាប់អស់ទៅឡើយហ៊ីសុបក៏បានឆ្លើយតាំងញោមថាវាគឺជារឿងឯកជនរបស់នាងពេលដែលបានលើបែបនេះទៅស៊ុនអេទប់ទឹកផ្នែកលែងជាប់បារឲ្យនាងក៏បានយំយោយំតែម្ដងម្ល៉ោះហើយហ៊ីសុបគេក៏បានជួយលងលោមតែគេបាននិយាយថាស៊ុនអេអានាងអាចបានធ្វើខុសអីទាំងអស់នៅយប់នោះញោមបានដឹងមិនមែនជាកំហុសរបស់នាងទេតែបងរបស់នាងស្្លាប់អត់បងជីវ យនយងឯណេះវិញហាក់ដូចជាចង់រំភើបចិត្តជាមួយនឹងស្នេហាមាក់ប៉ាខ្លួនឯងដែរនាងលែងមានអារម្មណ៍ថាចង់ប្របាយប្រមាក់ពួកគេទៀតបណ្ហើយលុះដល់ពេលយប់ឡើងយើងបានឃើញហេជូនបានជូនសើសាក់ថ្មខ្លីនឹងត្រឡប់មកផ្ទះវិញរួយហាក់ក៏បានប្រាប់ឯនាងចូលទៅក្នុងផ្ទះលឿនលឿនទៅតែពេលចូលទៅនាងដឹងអីដល់ពេលដែលសើសាក់ថ្មខ្លីបានចូលមកដល់នាងក៏បានឃើញថាមាក់នាងធ្វើសុបសារាយឯនាងញ៉ាំមែនតើតាមពិតတော့គាត់ស្លាញ់កូនសឹងអីហ្នឹងណាស់តែកូនហ្នឹងតើដែលមិនដឹងចិត្តគាត់នោះបន្ទាប់មកសើសាក់ថ្មខ្លីក៏បាននិយាយថាខ្ញុំខំតែគិតថាមាក់ធ្វើសុបគីមជ្រីតើមាក់សើសាក់ថ្មខ្លីក៏បាននិយាយវិញ ម៉ាក់ធ្វើបានអីតើប៉ុន្តែគាត់ក៏បានមកផងម៉ាក់ប្រងនឹងប្រាប់គាត់ថាឱ្យគាត់ឈប់មកទីនេះទៀតម៉ាក់និយាយហ្នឹងគឺជាការពិតម៉ាក់ហរប្រាប់គាត់អ៊ីចឹងមែនប៉ុន្តែគាត់បានមកទៀតផងកូនអាយដឹងអត់មានតែកូនតែម្នាក់នៅក្នុងជីវិតរបស់ម៉ាក់គឺម៉ាក់គ្រប់គ្រាន់ហើយបានលើពីបិយបែបនេះទៅសរសក់ clay ក៏បាននៅទៅការពីសម្ដែងរបស់ហេជុនគេបានប្រាប់នាងថាតួបីជាអាយមិនរត់ចេញពីផ្ទះក៏ដោយក៏អាយក៏គង់តែបាយពីម៉ាក់អាយត្រឯងពេលដែលអាយរៀនចប់ទៅអាយនឹងទៅរៀនតទៅនៅសាកលវិទ្យាល័យហើយអាយក៏មានការងារធ្វើមានដៃគូនៅក្នុងជីវិតតរទៅតែអាយងាកក្រឡាមើល របស់ឯងទើបឯងបានដឹងថាម៉ាក់ឯងចាស់បបណាហើយគាត់ណាក៏កពូនតរងចាំឯងម្លេងផ្ទះទៀតផងណាឃើញអញ្ចឹងហើយសើសសក្តខ្លីក៏បានសួរម៉ាក់នាងថាតាគាត់ណាអត់មកដូចតែញោមមែនថ្ងៃមុនគាត់បានដើរកំភ្លៀងញោមគាត់តាបានដឹងអញ្ចឹងម៉ាក់សើសសក្តខ្លីឡើងខឹងគ្រូនឹងហ្មងណាប៉ុន្តែសើសសក្តខ្លីក៏បាននិយាយយ៉ាងលឿនម៉ាក់ប្រាប់គាត់ឲ្យមកមិនណាតាមប៉ុតតើញោមអាចចុះចិត្តសុបសរាយនឹងផងហ្នឹងវានិយាយថាចុះចិត្តសុបសរាយពីដងមកហ្នឹងព្រោះតា ឯហេជូននែវិញគេនៅឈរមើលតតពីអ្នកម៉ាក់កូននោះសំរោសំរោគ្នារីករលហើយបានគេនោះដើរ104យនយងវិញហើយនៅយប់នេះដែរយនចងឲ្យនឹងហេជូននោះក៏បានមកផឹកជាមួយគ្នាដល់យនយងនោះបាននិយាយថាចង់បើហេជូននទៅពីភៀកទី10នោះឯនេះបានឃើញយនយងឲ្យនឹងហេជូននោះស ாய் ស្រន់ចឹងព្រោះអីភៀកមុនៗមកពីអ្នកនេះមុខឡើងមើៗហ្មងណាពេលសើអញ្ចឹងទៅឡើងស្អាតផ្លែកហ្មងហើយបន្តពីពួកគេតាំងពីអ្នកបានផឹកស៊ី អាចាត់ហើយនេះក៏បានដើរមកអង្គុយខ្មៃហេជូនមិនត្រឹមតែអង្គុយទេគឺគេនៅលើផ្លើគេតែម្ដងហើយនាងមិនមែនគេងលេងលេងអីណាគឺគេងលក់មែនតேណាជិតដល់គេឡើងដល់កូនខ្មៃឡើងខ្ជូនហើយយើងក៏សង្កេតឃើញហេជូនណាហាក់ដូចជាចាំប្រដំទៅលើយ៉នយ៉ងហៃល្មមតាមមកចាប់ហើយបើស្គាល់គ្នាមករយៈដែរហ្នឹងពួកគេតែ ng ការຕົកទាំងសម័យរីរានឹងគឺនៅខ្មៃគ្នាល َهُ នលុបបានមួយសន្ទុះទៀតមកយើងបានឃើញហេជូននឹងមកដាប់ផ្ទះវិញហើយហើយគេក៏បាន គាត់តែបានដឹងថាឥឡូវនេះមក១០យប់ហើយគេក៏បានប្រញាប់ចេញតែមើលកូនតែម្ដងណាគេបានសន្យាជាមួយក្នុងសង្សាគេហើយថាហាក់ទៅយឺតទេប៉ុន្តែគឺនៅតែទៅយឺតឯតោះតែបានហេជុនឯណេះវិញគឺរឿងឆ្ងល់ដែរតើមើលកូននគូនលោកនាយកក៏បានប្រាប់ថាគេទៅមើលរឿងយុវវ័យដល់ផ្អែមល្ហែមគាត់តែបានលឺចំណងជើងរឿងនោះហើយហេជុនក៏បាននៅទៅការឆ្នាំ2020នោះតែគេបានឃើញសម្បត្តិកូនអ្នកប៉ារបស់គេបានមើលរឿងនោះតាមពីឆ្នាំ1987ហើយចំណងជើងរឿងនោះក៏ដូចគ្នាទៀតតែហេជុនបានប្រាប់ថា

អ្នកឯងថាបើសិនជាគេបានជួមអ្នកគេនៅទីនេះពិតមែនតើគេកើតធ្វើអីអីមិនទៅហើយគេក៏តែងនិយាយមែនគេក៏ចុះកើតឡើងបានបន្ទៃរឿងគាត់ក៏បានចាប់ល្មមដល់ពេលដែលហេជុនបានងាកទៅរកកូនលោកនាយកមាននារីណាគេចិញ្ចឹមរឿងកូនបានទៅហើយនឹងបានឃើញអត់ទេមកទៅបន្ទាប់មកហេជុនក៏បានចេញមកតាមដងខាងក្រៅទៀតពេលណឹងដែរគេក៏បានឃើញថាមាននារីគេម្នាក់ពាក់បោពព័មការឈុកនោះសប៉ុន្តែបានបន្ទៃទៀតមកក៏មាននារីម្នាក់នោះដែរចេញមកពីខាងក្នុងហើយនាងបានពាក់បោពព័មការឈុកនោះសំខាន់ម្នាក់នោះក៏ជាម្ចាស់ហាងតែបងបងងាយមែនល่ะអ្នកស្មាតដល់សោះ ហេជុនហ្នឹងក៏បានសម្លឹងមើលមកចាស់ហាងតែបងបងហ្នឹងឡើងផនផាំងមែនតែនហើយនៅរំពេិហ្នឹងដែរហេជុនក៏បានឃើញមានសុខម្នាក់ទៀតនាងបានពាក់បបពពកញ្ជុណែហ្នឹងដល់អញ្ចឹងហើយម្នាក់ណាឲ្យប្រកាសទេនេះសញ្ញាខួរឡើងពេញខួរក៏បានរបស់ហេជុនតែម្ដងណាណាហើយភិកនេះដែរក៏បានស្លែតាមនេះបាត់ទៅហើយអ្នកទាំងអស់គ្នាដូចនេះមានតែរងចាំតាមដានទូសារបៀក្រៅទៀតណាហើយនៅជុំអញ្ចោបនេះដែរអេមិនក៏សូមអរគុណតកានហ្វេនហ្វេនដែលបានស Suppor Admin ដោយអ្នកទី ទៀត ਐட் មីនបានទទួលពីខានត្រូម៉ានីទៀតដែរ ਐட் មីនដាក់ដឹងថាជានារាគេដែរប៉ុន្តែ ਐட் មីនអរគុណធំធំណាអ្នកជាបន្ទោគាត់ឈ្មោះភោងសកុនវីរីមួយឡង់ប្រុសមែនតែនហើយអរគុណចំពោះការសហព័ទ្ធអ្នកជាបន្ទោប ਐட் មីនបានទទួលពីឈ្មោះនរៈរាជននគាត់ថាម្សិលមិញខមមិនតាមត្រូម៉ានីដែរដោយសារតែឈ្មោះនោះអត់ធំទៅគាត់ចាំប្រាប់ ਐட் មីនថាខ្ញុំហ្វេនយូវ៉ៃចាអរគុណធំធំអ្នកជាបន្ទោបទៀតគាត់ឈ្មោះច័ន្ទវិភពគាត់ថាសម្រាយរឿងបានច្បាស់ល្អច្បាស់ជាស្ងួតកហើយជូន2ដុល្ល ហើយឈ្មោះឡើងផ្លែកហ្មងណាแอดมินកំរងឃើញមានតែគេឈ្មោះអញ្ចឹងណាឈ្មោះឡើងព្រោះអរគុណច្រើនអ្នកទាំងអស់គ្នាដែលបាន support แอดมินហើយแอดมินក៏សូមអរគុណទៅកាន់ fan ០០០0 0 0 0ដែលមានផងដែរណារង់ចាំជួបជាមួយแอดมินថ្មីម្ដងទៀតនៅ video ក្រោយカムサミดาអញ្ញង